내가 너를 알게 되고 몇 번의 시시콜콜한 얘기를 하고 조각나버린 병실처럼 멍하니 너를 기다리고 សួស្តីអ្នកនរគ្នា welcome back ខ្ញុំសេនីនឹងថ្ងៃវីដេអូថ្ងៃនេះគឺយើង make up លក្ខណៈធម្មជាតិមែនតើវាឡើងស្ដើងងងាមុខខ្ញុំមើលទៅដូចយើងអត់ផាត់មុខយើងក៏ពិតយើងលាបម្សៅលាប yes អញ្ចឹងបើអ្នកនរគ្នាចង់ដឹងថាខ្ញុំ make up របៀបម៉េចតោះឥឡូវយើងចាប់ផ្ដើមដំបូងយើងចាប់ផ្ដើមពីមុខទទេយើងសិនហើយខ្ញុំប្រើ sun block គឺ sun block នេះវាស្រួលលាបមែនតើអ្នកនរគ្នាបានន័យថាគឺវាអាចជួយយើងពីកម្ដៅថ្ងៃហើយសាច់លេរបស់វាឡើង smooth វាអាចជួយឲ្យមុខយើង smooth ហើយវាអាចជួយឲ្យមុខយើងសហើយតែវាមិនមែនក្រាស់ខ្លាំងទេលក្ខណៈថាវាមើលទៅនៅតែជា sun block វាមិនមែនលេដូច BB cream CC cream អញ្ចឹងណាអញ្ចឹងដូចអ្នកនរគ្នាបានឃើញខ្ញុំ blend នឹងដៃវាស្រួលមែនតើហើយបន្ទាប់មក step នេះគឺ optional ទេសម្រាប់អ្នកណាដែលគាត់មានស្នាមមានអីគាត់ចង់បិទបាំងអីតិចតួចយើងអាចប្រើ concealer មកដាក់នៅខាងកន្លែងណាដែលយើងមានអារម្មណ៍ថានៅក្រហមណាខ្ញុំដាក់នៅក្រោមភ្នែកខ្ញុំហើយក៏នៅកន្លែងស្នាមដែលខ្ញុំមានអញ្ចឹងអ្នកនរគ្នាអាចដាក់ហើយអ្នកនរគ្នាអាច blend វាជាមួយនឹងប៉ុងយើងក៏បានឬមួយក៏យើងអាច blend វាជាមួយនឹងជក់តប៉ែតក៏បានដែរហើយបន្ទាប់មកអ្នកនរគ្នាយើងកុំភ្លេចលាបកយើងដែរព្រោះកុំឲ្យមុខយើងហោះតែមុខណា next step គឺយើងយកម្សៅផាត់ម្សៅសម្រាប់យើងទុកអា concealer យើងហ្នឹងកុំឲ្យឆាប់ឲ្យលុបហើយកុំឲ្យឃើញវាកអញ្ចឹងខ្ញុំគ្រាន់តែតប់វានៅកន្លែងដែលខ្ញុំដាក់ concealer ហ្នឹងឬមួយក៏កន្លែងណាដែលខ្ញុំបាច់ញើសច្រើនហ្នឹងគឺខ្ញុំបិទវាតិចគេនិយាយទៅគឺអត់ក្រាស់ទេហ្នឹងតោះឥឡូវយើងហើយយើងដល់ចាមអញ្ចឹងចាមថ្ងៃនេះគឺខ្ញុំដំបូងយើងសិតវាឲ្យមានសណ្ដាប់ធ្នាប់សិន yes ហើយបន្ទាប់មកគឺខ្ញុំប្រើcolor ផាត់ចាមអានេះគឺខ្ញុំអត់ចេះអានម៉ាកវាតែអ្នកនរគ្នាអាចរកបាននៅ UK ខ្ញុំ make 2000នេះចូលគ្នាហើយបន្ទាប់មកខ្ញុំគ្រាន់តែផាត់ចាមយើងតាមទម្រង់ដែលចាមយើងមានស្រាប់អញ្ចឹងណាព្រោះសម្រាប់អ្នកដែលគាត់ទៅម្ចេះអញ្ចឹងខ្ញុំគិតថាផាត់ចាមយើងស្រួលជាងការគូយើងគ្រាន់តែឲ្យវាមានលក្ខណៈធម្មជាតិឲ្យចាមយើងវាពេញយ៉ាងមុនអញ្ចឹងណាហើយដើម្បីកែដូចថាវាអីតិចតួចហ្នឹងអាចជក់យើង blend concealer មិញហ្នឹងយើងអាចយកវាមកវាអាខាងក្រោមកុំឲ្យវាបតាបានអាហ្នឹងវាអត់ឲ្យយើងឃើញយើងកហើយឲ្យចាមយើងរៀងវាចេញ on flick បន្តិចណា yes ហើយបន្ទាប់មកខ្ញុំយក mascara អ្នកនរគ្នា mascara នេះគឺស្រួលប្រើមែនតើដំបូងគឺយើងឆ្កូតវាឲ្យអស់មែនតើព្រោះអ្នកដែលគាត់អត់ទាន់ចេះប្រយ័ត្នបតាគឺយើងយកមកសិតនឹងចាមយើងសិតនឹងគល់ចាមយើងដើម្បីឲ្យឃើញវាហូមបាសដូចតួថៃអ្នកនរគ្នាឃើញគេហូមចាមគេឡើងមើលទៅហូមហ្មងវាមិនពណ៌អីអញ្ចឹងអានេះខ្ញុំប្រឹងថាធ្វើអីគឺមិនឲ្យវានេះណាប៉ុន្តែបើអ្នកនរគ្នាអត់ប្រយ័ត្នទេដូចខ្ញុំអញ្ចឹងវាចេញម្ដុំមកអញ្ចឹងយើងយកអីមកកែឆ្កូតវាបន្តិចអញ្ចឹងស្រាលដៃមែនតើត្រូវធ្វើឲ្យស្រាលដៃហ្មងចឹងឥឡូវខ្ញុំធ្វើមួយជ្រៀងទៀតឲ្យលឿនជាទីបំផុតកុំឲ្យអ្នកនរគ្នាធុញមកឥឡូវចាមយើងហើយ
បន្ទាប់មក step បន្ទាប់គឺខ្ញុំអត់ដែរភ្លេចទេគឺ contour អញ្ចឹងអានេះអ្នកនរគ្នាបើមើលវីដេអូខ្ញុំដឹងហើយគឺ favorite product របស់ខ្ញុំហ្មងអញ្ចឹងគឺខ្ញុំយកជក់មកខ្ញុំញីវាទាំង3ពណ៌ចូលគ្នាយើងគោះហើយបន្ទាប់មកគឺយើងវាយថ្គាមអ្នកនរគ្នាដើម្បីចេញមុខវីអានេះគឺយើងឆ្កូតវាបោះវានៅកន្លែងថ្គាមយើងហ្នឹងទៅឲ្យមានអារម្មណ៍ថាមុខយើងមានស្មៅហ្នឹងហើយឥឡូវហើយអញ្ចឹងបន្ទាប់មកខ្ញុំយកជក់ទូចជាមួយបន្តិចខ្ញុំលាយពីពណ៌នេះចូលគ្នាយើងដើម្បី contour ច្រមុះយើងដើម្បីឲ្យវាឃើញខ្ទង់រៀងខ្ពស់តិច contour ច្រមុះហ្នឹងវាមិនមែនសម្រាប់តែឲ្យច្រមុះយើងឃើញខ្ពស់ទេវាអាចធ្វើឲ្យមុខយើងទូចដែរអ្នកនរគ្នាមានអារម្មណ៍ថានៅពេលដែលយើងមើលច្រមុះយើងរៀងខ្ពស់ទៅមុខយើងវារៀង 3D វាមានផុសមានអារម្មណ៍ថាភ្នែកយើងរៀងរុងជ្រៅតិចទៅច្រមុះយើងផុសឡើងទៅមុខយើងឡើងវាមើលទៅវាផុស yes ចឹងដូចអ្នកនរគ្នាបានឃើញខ្ញុំ contour នៅច្រមុះខ្ញុំហើយខ្ញុំដាក់នៅអាកន្លែងចិត្តចុងច្រមុះហ្នឹងខ្ញុំផាត់វាទៅមកដើម្បីឲ្យមើលទៅច្រមុះយើងរៀង cute តិច yes បន្ទាប់ពី contour ហើយឥឡូវយើងមកដល់វគ្គ blush គឺ color ថ្ពណ៌គឺខ្ញុំប្រើលក្ខណៈច្បាច់ហើយពណ៌វាលើកនេះគឺស្អាតមែនតើអ្នកនរគ្នាលក្ខណៈវាមិនមែនកាឈូកសុតណាវាកាឈូកបែកពណ៌រៀងទឹកក្រូចវា peach ពណ៌ peach ពណ៌ផ្លែប៉េះអូអញ្ចឹងគឺយើងច្បាច់វាចេញមកហើយយើងគ្រាន់ញីវាតាប់នៅលើដៃហើយយើងតាប់ចូលមុខទៅវាមើលទៅបើយើងដាក់ម្សៅវាមើលទៅដូចយើងលាបម្សៅអញ្ចឹងបើយើងដាក់អានេះទៅវាធម្មជាតិជាងនិយាយទៅខ្ញុំអត់ដឹងប្រាប់អ្នកនរគ្នាមិនដឹងហើយខ្ញុំចូលចិត្តប្រើ color ពណ៌ហ្នឹងគឺ color ទឹករៀង cream ណាអញ្ចឹងអ្នកនរគ្នាយើងតាប់នៅលើពណ៌យើងហើយបន្ទាប់មកខ្ញុំដាក់វានៅលើច្រមុះខ្ញុំបន្តិចឲ្យវាឆ្លងទៅកុំឲ្យវាក្រហមតែពណ៌មើលទៅដូចយើងរៀងស្វឹងតែស្វឹង cute ណាហើយបន្ទាប់មកអានៅសល់នៅដៃហ្នឹងគឺខ្ញុំញីហើយខ្ញុំគ្រាន់តាប់វាគ្រប់កន្លែងនៅមុខយើងកុំឲ្យដូចថាយើងក្រហមតែពណ៌ហើយនៅកន្លែងទីវាសពុះហើយអញ្ចឹងយើងគ្រាន់តាប់វាតិចទៅឲ្យវាមានអារម្មណ៍ថាវាចូលគ្នាតិចអញ្ចឹងយើងថ្ពណ៌យើងហើយគឺយើងចូលដល់ស្មៅភ្នែកនិយាយទៅស្មៅភ្នែកហ្នឹងគឺយើងស្រួលយើងយកប្រដាប់គូចើមយើងមិញហ្នឹងគឺខ្ញុំយកអាពណ៌ដូចជាងគេហើយបន្ទាប់មកខ្ញុំផាត់នៅក្នុងអាតបកភ្នែកអាខាងតបកភ្នែកតាខាងក្រោមនឹងរបស់ខ្ញុំបន្តិចគេដើម្បីឲ្យអាហ្នឹងវាជួយឲ្យភ្នែកយើងមើលទៅវាជ្រៅជាងមុនហើយមើលទៅឃើញរៀងមានស្មៅហើយរៀងធំជាងមុនបន្តិចតែវាយើងមើលមកនៅតែធម្មជាតិដែរអ្នកនរគ្នាអាចមើលបានមកខាងនេះរៀងរុងចូលបន្តិចតែខាងនោះអត់សូវទេហើយបន្ទាប់មកគឺយើងពត់រងភ្នែកហើយយើងប្រើ mascara ដែលយើងប្រើនៅចៅមិញហ្នឹងអញ្ចឹងយើងលាប mascara ឲ្យស្អាតបន្តិចព្រោះយើងអត់មានអីទាំងអស់និយាយទៅ mascara អាចជួយច្រើនបានច្រើនមែនតើសម្រាប់ដែលយើងចង់ឲ្យមើលទៅធម្មជាតិនៅពេលដែលរោមភ្នែកយើងមានអារម្មណ៍ថារៀងក្រាស់ហើយវាបើកវាទី1វាធ្វើឲ្យមុខយើងមើលទៅវាអត់សូវខ្ជិលណាភ្នែកយើងអត់សូវធ្លាក់ហើយវាជួយបើកភ្នែកយើងឲ្យឃើញធំជាងមុនច្រើនអញ្ចឹងខ្ញុំលាបវានៅខាងលើហើយខ្ញុំលាបខាងក្រោមអញ្ចឹងអ្នកនរគ្នាអាចមើលបានពីខាងនេះហើយខាងនេះទោះបីជាមើលទៅឃើញធម្មជាតិមែនតែវារៀងធំជាងខាងនេះបន្តិចអញ្ចឹងបន្ទាប់មកគឺ step ចុងក្រោយរបស់យើងហើយស្រួលមែនតើគឺវគ្គក្រែមខ្ញុំប្រើក្រែម Innisfree គឺក្រែមនេះមើលទៅធម្មជាតិមែនតើដំបូងគឺខ្ញុំលាបខាងក្នុងហើយខ្ញុំប៉ក់វាហើយខ្ញុំលាបវាឲ្យពេញមាត់អញ្ចឹងហើយបន្ទាប់មកបានយើងលាបវាមកតង់ពីខាងក្នុងមួយទៀតដើម្បីឲ្យមើលទៅវាបដិញពណ៌ហើយ yes យើងហើយអញ្ចឹងនេះគឺ finish look អ្នកនរគ្នាយើងហើយយេចឹងអ្នកនរគ្នាអាចមើលបាន before and after និយាយទៅបើសិនអ្នកនរគ្នាអ្នកណាដែលគាត់ត្រូវទៅធ្វើការឬមួយក៏អ្នកអត់ចូលចិត្តផាត់មុខក្រាស់អីអាចមើលអានេះបាននិយាយទៅគឺវាស្រួលហើយ product យើងប្រើតិចទៀតអញ្
ចឹងខ្ញុំសង្ឃឹមថាអ្នកនរគ្នាចូលចិត្តវីដេអូហ្នឹងហើយបើសិនជាអ្នកនរគ្នាមើលវីដេអូហ្នឹងហើយចូលចិត្តកុំភ្លេច subscribe ខ្ញុំហើយចុច like វីដេអូហ្នឹង comment ពាក្យល្អៗមកអ្នកនរគ្នាខ្ញុំមើលទាំងអស់និយាយទៅទោះបីខ្ញុំអ្នកខ្លះពេលខ្លះខ្ញុំអត់បាន reply មែនតែខ្ញុំមើលទាំងអស់អ្នកនរគ្នាអញ្ចឹងអរគុណសម្រាប់ការមើលជួបគ្នានៅវីដេអូក្រោយបាយបាយ 알게 되고 몇 번의 시시콜콜한 얘기를 하고 조각나버린 병실처럼 멍하니 너를 기다리고 있어